ប្រកេនជូនបានសរសើរដល់ព្រះអង្គគ្រូលោកគ្រូប្រធានអនុប្រធានថ្នាក់សាមណសិស្សជ័យលាភីចំណាត់ថ្នាក់លេខ1ដល់លេខ3ប្រចាំឆមាសទី1ក្នុងឆ្នាំសិក្សា2025-2026ពុទ្ធិកអនុវិទ្យាល័យថ្មគោលនាព្រឹកថ្ងៃសុក្រ15កើតខែមករាឆ្នាំអសាញ់ស័ព្ទស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី5ខែធ្នូឆ្នាំ2025នេះមានពិធីប្រគេនជូនប័ណ្ណសរសើរដល់ព្រះអង្គគ្រូលោកគ្រូប្រធានអនុប្រធានថ្នាក់សាមណសិស្សជ័យលាភីចំណាត់ថ្នាក់លេខ1ដល់លេខ3ប្រចាំឆមាសទី1ក្នុងឆ្នាំសិក្សា2025-2026ធិកអនុវិទ្យាល័យថ្មគោលដែលប្រារព្ធធ្វើនៅក្នុងឧបដ្ឋានសាលាវត្តបុរាណសារារាមហៅវត្តគោក្ដួចឃុំតាពូងស្រុកថ្មគោលខេត្តបាត់ដំបងដែលពិធីនេះមានការអញ្ជើញចូលរួមពីសំណាក់ព្រះវិបុលមុនីហេងសុខនព្រះមេគុណស្ដីទីខេត្តបាត់ដំបងព្រះបាឡាត់គុណស្រុកថ្មគោលនិងព្រះនាយកពុទ្ធិកអនុវិទ្យាល័យថ្មគោលដោយមានការចែកប័ណ្ណសរសើរជូនដល់ព្រះអង្គគ្រូលោកគ្រូប្រធានអនុប្រធានថ្នាក់សាមណសិស្សជ័យលាភីចំណាត់ថ្នាក់លេខ1ដល់លេខ3ប្រចាំឆមាសទី1ក្នុងឆ្នាំសិក្សា2025-2026សរុបចំនួន133អង្គអ្នកព្រះខត្តិសង្វរោលុនប៊ុនចនព្រះគ្រូចៅអធិការបានមានសង្ឃដីកាថាថ្ងៃនេះគឺជាទិវាប្រកបដោយមហាមង្គលពោពេញទៅដោយមនោសញ្ចេតនាសោមនស្សរីករាយដល់ក្រៃលែងសម្រាប់ពុទ្ធិកអនុវិទ្យាល័យថ្មគោលដោយមានកិត្តិយសដ៏ខ្ពង់ខ្ពស់បានទទួលស្វាគមន៍និងធ្វើបដិសណ្ឋារកិច្ចប្រកបដោយអត្ថន័យដ៏ជ្រាលជ្រៅចំពោះព្រះវត្តមានព្រះវិមុលមុនីហេងសុខនព្រះមេគុណស្ដីទីខេត្តបាត់ដំបងនិមន្តចូលរួមជាព្រះអធិបតីព្រះអង្គគ្រូព្រះធេរៈនុធេរៈលោកគ្រូអាចារ្យគណៈកម្មការពុទ្ធបរិស័ទដែលបានអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសក្នុងពិធីប្រគេនជូននៅប័ណ្ណសរសើរដល់ព្រះអង្គគ្រូលោកគ្រូប្រធានអនុប្រធានថ្នាក់និងសាមណៈជ័យលាភីនៃពុទ្ធិកអនុវិទ្យាល័យថ្មគោលនេះឱកាសនេះបានញ៉ាំងឲ្យពិធីប្រព្រឹត្តទៅប្រកបដោយភាពកក់ក្ដៅនិងមោទនភាពយ៉ាងក្រៃលែងនេះគឺជាកាយវិការដ៏ឧត្តមឧត្តមនិងបង្ហាញឲ្យឃើញច្បាស់ពីការយកព្រះទ័យទុកដាក់លើកកម្ពស់វិស័យពុទ្ធិកសិក្សាក្នុងការអភិវឌ្ឍធនធានមនុស្សស្របតាមយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឆ្លៀសវៃនិងប្រកបដោយគតិបណ្ឌិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាដែលបានកំពុងនឹងដឹកនាំនាវាកម្ពុជាប្រកបដោយសុខសន្តិភាពនិងវិបុលភាពរុងរឿងលើគ្រប់វិស័យព្រះអង្គគូសបញ្ជាក់ផងដែរថាពុទ្ធិកអនុវិទ្យាល័យថ្មគោលក៏ជាមណ្ឌលអប់រំភិក្ខុសង្ឃអង្គសាមណេរកុលបុត្រខ្មែរគ្រប់កម្រិតមធ្យមសិក្សាបឋមភូមិប្រចាំស្រុកថ្មគោលដែលមានអគារមួយខ្នងមាន4បន្ទប់គឺទីចាត់ការ1បន្ទប់និងថ្នាក់រៀន3បន្ទប់អគារសិក្សានេះមានបណ្ដោយ32ម៉ែត្រទទឹង9ម៉ែត្រនិងកម្ពស់ 9.50 ម៉ែត្រដែលចាប់ផ្ដើមកសាងឡើងនៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2017និងកសាងរួចជាស្ថាពរថ្ងៃទី7ខែមករាឆ្នាំ2020ដែលបានចំណាយអស់ទឹកប្រាក់សរុបចំនួន$89,500គួររំលឹកផងដែរថាពុទ្ធិកអនុវិទ្យាល័យថ្មគោលដែលបានដំណើរការមកដល់បច្ចុប្បន្ននេះដោយសារកម្លាំងមហាសាមគ្គីរបស់ពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសជាពិសេសពុទ្ធបរិស័ទចំណុះវត្តបុរាណសារារាមគោក្ដួចដែលគ្រប់គ្រងឧបត្ថម្ភទាំងកម្លាំងកាយចិត្តនិងធនធានថវិកាដើម្បីពង្រីកវិស័យធទុរៈគឺជាការសិក្សាផ្លូវលោកផ្លូវធម៌ដែលជាការចូលរួមស្ថាបនាធនធានព្រះសង្ឃឲ្យคล้ายទៅជាពុទ្ធសាសនិកនិងប្រជាពលរដ្ឋគំរូក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិ
ចូលរួមមតិក្នុងអង្គពិធីនេះព្រះវិបុលមុនីហេងសុខនព្រះមេគុណស្ដីទីខេត្តបាត់ដំបងបានមានសង្ឃដីកាថាវត្តអារាមគឺជាកន្លែងដែលផ្ដល់ចំណេះដឹងសម្រាប់ប្រជាពលរដ្ឋក៏ដូចជាព្រះសង្ឃបានសិក្សារៀនសូត្រដើម្បីអភិវឌ្ឍធនធានមនុស្សដោយពាក្យស្លោករបស់ក្រសួងធម្មការនិងសាសនាដោយឲ្យវត្តអារាមទាំងអស់ត្រូវគោរពទៅលើក្រមស3សទី1គឺសស្អាតគឺត្រូវសម្អាតវត្តអារាមប្រកបដោយបរិស្ថានល្អសទី2គឺស្ងប់គឺសំដៅឲ្យទីអារាមជាកន្លែងដែលស្ងប់ស្ងាត់មិនមានទំនាស់ផ្ទៃក្នុងឬអធិករនានាចំណែកសទី3គឺសំដៅទៅលើសស្វាងគឺជាកន្លែងដែលធ្វើឲ្យមនុស្សដែលចូលទៅវត្តអារាមគឺបានទទួលនៅភាពភ្លឺស្វាងទទួលបានចំណេះដឹងនៅពេលដែលសឹកទៅវិញដូចជាការសិក្សានៅថ្ងៃនេះផងដែរ